ារាំងចាប់ផ្ដើមការបោះឆ្នោតសភាជុំទី2គណៈបក្សស្ដាំនិយមជ្រុលរំពឹងក្តាប់អំណាចការិយាល័យបោះឆ្នោតនៅទូទាំងប្រទេសបារាំងបានបើកទ្វារឲ្យកាលពីថ្ងៃអាទិត្យទី7ខែកក្កដាសម្រាប់ការបោះឆ្នោតសភាជុំទី2ដែលត្រូវបានគេរំពឹងថាគណៈបក្សស្ដាំនិយមជ្រុល National Rally របស់លោកស្រី Marine Le Pen អាចនឹងទទួលបានជ័យជំនះការិយាល័យបោះឆ្នោតបានចាប់ផ្ដើមបើកទ្វារនៅម៉ោង8ព្រឹករហូតដល់ម៉ោង6ឬម៉ោង8យប់នៅតាមទីក្រុងធំៗហើយលទ្ធផលបោះឆ្នោតនឹងត្រូវរាប់នឹងចេញផ្សាយជាបណ្ដាបណ្ដាតាមការស្ទង់មតិគណៈបក្សស្ដាំនិយមជ្រុល ON ដែលមាននេការប្រឆាំងជនអន្តោប្រវេសន៍និងស្អប់សហភាពអឺរ៉ុបអាចនឹងបន្តឈ្នះក្នុងជុំទី2នេះតែប្រហែលជាមិនអាចទទួលបានសម្លេងភាគច្រើនដាច់ខាតនោះទេសូមបញ្ជាក់ថាគណៈបក្ស National Rally របស់លោកស្រី Marine Le Pen បានទទួលជ័យជំនះនៅក្នុងការបោះឆ្នោតសភាបារាំងមុនអាណត្តិជុំទី1កាលពីថ្ងៃអាទិត្យទី30ខែមិថុនាជាមួយសម្លេងគាំទ្រ 34% ខណៈសពនគណៈបក្ស Together Alliance របស់លោកម៉ាក្រុងទទួលបានសម្លេងគាំទ្រតែ 23% ប៉ុណ្ណោះនេះបើតាមការផ្សាយរបស់ AFP កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែល1ស្លាបព្រាកាហ្វេមានន័យថាបានកាត់បន្ថយការស្លាប់និងពិការភាពដែលបណ្ដាលមកពីជំងឺបេះដូងនិងគ្រោះថ្នាក់សរសៃឈាមខួរក្បាល